ដរាបណាជនក្បាច់ផ្ដាច់ការមិនព្រមបោះបង់នៅគំនិតចងអាឃាតរវាងខ្មែរនិងខ្មែរទេយើងនៅតែតាមបកស្រាយពន្យល់បងប្អូនប្រជាពលរដ្ឋឲ្យដឹងពីការធ្វើនយោបាយបែបប្រជាធិបតេយ្យរបស់ជនផ្ដាច់ការដដែលឲ្យតែដរាបណាមិនមានការហៅថាសាមរួមរួមសាមគ្គីរវាងខ្មែរនិងខ្មែរយើងនៅតាមគេហៅថាពន្យល់បងប្អូនឲ្យយល់តកតងនឹងបញ្ហាផ្សេងផ្សេងជាពិសេសមួយរយៈកាលចុងក្រោយនេះគឺរបបផ្ដាច់ការលោកហ៊ុនសែនបន្តទៅដល់លោកហ៊ុនម៉ាណែតតែងតែភូតភរបោកប្រាស់ប្រជាពលរដ្ឋយើងណាជាពិសេសនឹងពេញនិយមឯការបោកប្រាស់នេះណាគឺបោកប្រាស់យ៉ាងតែមែនទែនរហូតដល់ប្រជាពលរដ្ឋអស់ជំនឿទៅលើរដ្ឋាភិបាលដឹកនាំដោយលោកហ៊ុនម៉ាណែតដែលគេហៅថានាយករដ្ឋមន្ត្រីដែលលើកបន្ទុកដោយមាននរណាមួយគ្រប់គ្រងនោះនឹងហើយដែលសបញ្ជាក់ឲ្យឃើញថាអកការអសមត្ថភាពរបស់លោកហ៊ុនម៉ាណែតក្នុងការដឹកនាំប្រទេសជាងហើយដែលយើងពួកយើងខ្ញុំនឹងតែអមតែងតែនឹងបង្ហាញនៅចំណុចអវិជ្ជមានហើយអ្វីដែលយើងគ្រប់គ្រងនោះគឺចំណុចណាល្អដែលមានផលប្រយោជន៍ជាតិគឺយើងនៅតែគ្រប់គ្រងហើយអ្វីដែលមិនមានផលប្រយោជន៍ដល់ជាតិឬក៏អាចជាគ្រោះថ្នាក់ដល់ជាតិគឺយើងតែងតែផ្ដល់ជាយោបល់មិនយើងមិនប្រឆាំងរហូតដល់ថាដាច់អហង្ការដែលធ្វើឲ្យប៉ះពាល់ដល់បងប្អូនប្រជាពលរដ្ឋដែលគេហៅថាគ្រប់គ្រងផលប្រយោជន៍មួយចំនួនទេនោះទេអញ្ចឹងអ្វីដែលយើងតែតែរិទ្ធគុណកែលម្អគឺចំណុចវិជ្ជមានជាពិសេសគឺហៅថាប្រាក់ដែលមានស្រាប់ណាប្រាក់ដែលមានស្រាប់សម្ដៅទៅលើគេហៅថាទ្រព្យសម្បត្តិដែលគេផ្ដល់ជូនមួយឆ្នាំរាប់ពាន់លានដុល្លារតាមរយៈការអនុគ្រោះពន្ធការផ្ដល់ជាកញ្ចប់ថវិកាជាតិផ្សេងៗចំណុចចំណុចទាំងអស់នេះហើយដែលជាចំណុចអវិជ្ជមានដែលលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតគាត់មិនហ៊ានទៅគេហៅថាមិនព្រមទទួលយកតាមរយៈការអវ័យដែលគេចង់បាននោះគឺដំណើរការប្រជាធិបតេយ្យបើកផលសិទ្ធិសេរីភាពលំហសិទ្ធិសេរីភាពសារព័ត៌មាននេះជាដើមក្រំតែចំណុចទាំង3ហ្នឹងគឺលោកហ៊ុនសែនគាត់ធ្វើអត់បានចឹងចំណុចនេះហើយដែលធ្វើប្រជាពលរដ្ឋយើងរងនៅអំពើហិង្សាក៏ដូចជារងនៅប៉ះពាល់នៅសេដ្ឋកិច្ចដល់សេដ្ឋកិច្ចគ្រួសាររបស់ពួកនៅក្នុងប្រទេសយើងគឺមានបញ្ហាលំបាកខ្លាំងណាស់អញ្ចឹងក៏យើងបានថែតស៊ូក្នុងការព្យាយាមបញ្ចូលរបស់បងប្អូនប្រជាពលរដ្ឋឲ្យរស់នៅក្នុងសភាពការមួយដែលមានការប្រុងប្រយ័ត្ននោះសំដៅទៅលើការប្រើប្រាស់វោហារស័ព្ទក៏ដូចជាការប្រើប្រាស់ថវិកាឲ្យមានការប្រុងប្រយ័ត្នព្រោះយើងមករយៈកាលនេះរបបផ្ដាច់ការលោកហ៊ុនសែនបន្តមកលោកហ៊ុនម៉ាណែតក៏មិនខ្វល់ពីជីវភាពរបស់បងប្អូនទេអញ្ចឹងណាសុខទុក្ខបងប្អូនគឺជាគេថាជាសុខទុក្ខរបស់ពួកយើងទាំងអស់គ្នាដែលគេហៅថារបបផ្ដាច់ការគេហៅថាពួកប្រឆាំងនោះចឹងតុកតុកប្រជាពលរដ្ឋយើងដាក់ជាហៅថាបញ្ហាចម្បងសម្រាប់គណៈបកជំទាស់ណានៅក្នុងរដ្ឋាភិបាលក៏ប៉ុន្តែដោយសាររបបផ្ដាច់ការតែងតែបាត់បង់នៃការគ្រប់គ្រងរហូតដល់គេថាមានការមិនទុកចិត្តខ្លួនឯងរហូតដល់រាយប្រជាធិបតេយ្យនៅប្រទេសកម្ពុជាណាហើយអ្វីដែលហៅថាអាក្រក់បំផុតនោះការធ្វើទរណកម្មហើយថ្ងៃនេះផងដែរយើងនឹងលើកនូវចំណុចចាក់គួយអស់សំណើចមួយគឺខ្ញុំមើលឃើញគេថាលោកហ៊ុនម៉ាណែតគាត់ចូលរួមនៅទិវាចងចាំនៅថ្ងៃទី20នេះតែម្ដងហើយទិវាចងចាំគេសម្ដៅថាប្រទេសកម្ពុជាមិនអោយមានការគេថាការរបបវាលពិឃាតនោះម្ដងទៀតទេក៏ប៉ុន្តែរបបវាលពិឃាតយើងគិតថាណាមិនអោយវិលប៉ុន្តែយើងគិតថាការប្រព្រឹត្តនៅអំពើហិង្សារហូតដល់បាត់បង់អាយុជីវិតវាជាវាលពិឃាតហើយទាំងផ្លូវកាយទាំងផ្លូវចិត្តចឹងបានន័យថានៅសម័យមុនគេធ្វើទាំងព្រមវាមិនសូវជាមានការឈឺចាប់ទាំងអស់គ្នាក៏ប៉ុន្តែពេលនេះគឺគាត់ចាប់ផ្ដើមបែងចែកឲ្យពលរដ្ឋចេះស្អប់ខ្ពើមគ្នាណាញុះញង់គ្នាឲ្យមានអំពើហិង្សាតាមប្រព្រឹត្តនៅអំពើហិង្សាតាមផ្លូវរហូតដល់មានបាញ់សម្លាប់ប្លន់ឆក់ប្លន់បោកប្រាស់ណាយើងបោកប្រាស់ហើយយើងគិតថាមានមេដឹកនាំផ្ដាច់ការយើងតាមការពារទៀតយ៉ាងហើយដែលគេថាពួកយើងខ្ញុំមិនបោះបង់នៃការតស៊ូទេបាទអរគុណច្រើនទៅបន្តបាទសូមអរគុណបងមែនទែនតធងចំណាប់អារម្មណ៍របស់បងនឹងបានរៀងចូលក្នុងសាច់រឿងរបស់យើងជើតែម្ដងជើរំដាក់ក្នុងបេះដូងតែម្ដងរបស់ប្រជាពលរដ្ឋខ្មែរដែលត្រូវតែចងចាំនៅអ្វីដែលកើតមានឡើងចំពោះពលរដ្ឋខ្មែរទូទាំងប្រទេសហើយមិនត្រឹមតែទូទាំងប្រទេសហើយអ្នករងគ្រោះនៅក្រៅប្រទេស
chỉ tra nẹt tiệt đây là robot này nó vẫn sao tục ở Nam để chụp nó không bể đồ của ao mình ai một lấy bàn mà chẳng xong ở quần đó bằng anh chẳng chỉ bắt to những bạn xong và cùng đọc lấy mất bằng tách môn đang chặt đam này cách bị phía xa bảo dương không miền và thiên bọt bảo dương mùi để lực lạc nữa chẳng xong và cùng đọc lấy mất bằng tách môn đang chặt đam bằng mà chẳng chỉ bắt to những bạn xong chụp lấy xua đó lục phụ kinh lý bàn mà ba xôm chấm điểm số bóng Oppo Plus phong đại ba để chia tay mất môn kê ba xôm chấm điểm số để mình Oisakon phong ba xôm chấm điểm số bóng Bilinu ba xôm chấm điểm số Rihu chập chăn ba xôm chấm điểm số bóng Sanris ba xôm chấm điểm số bóng Bạch Sáu ba xôm chấm điểm số Prehat Thamay Rehle Đại Cha ba bóng Nươn nữa bóng Nươn ba xong chuẩn bị số bóng tay sông mềm ba xong chuẩn bị số bóng ôn ba chuẩn bị số để ôn thôn phong này ba là ngay ba ở số đây còn đẹp phong ba xong chuẩn bị số để pu ni tua sừng cai phong ba xong chuẩn bị số đó là Christine Last mà ba chẳng xong xóa cùng bình mật bản này hay có dương châu đó thì nó bắt bao dương không phải nít cứ tệ tông thì nó bắt mùi cái thà lô con sang còn bàn lược á nè còn bàn lược màu có thà cho là nà trôn dùng nó cứ ai bằng co ở miền sân kìm chẳng vậy để dương lược ngày nít cứ ta ta cho là nà trôn dùng ai bằng co ở miền sân kìm đài mê đài được thì nên chỉ vậy để lâu hôn sai còn lợi là chân nhân do sầm đây bao lâu hôn sai nâng phu chỉ thì nó bắt xuống càng bị phía xa không sai đi phù đại sa cả nâng lâu hôn sai còn dây tha còn chỉ bật thiên bật sập phía còn ban prà bạc kẹ rồi chỉ tu chụp bòn nữa nè lâu ngày thì đọc bẩm bay cái lon đó nè còn trăm mơ ra cho là nhà chồn dùng nâng trâu ban cắt bản thoi nông nông bòn nâng sát tha nập hiệp và chia tập tái nâng lọ và xà chẳng biết tha áp bụ cho na cho nhôm nâng quy về căn là tích tấu quan như dây tha và chia tập tái nâng căn là lọ và xà hay quan mình trong tay như dây không bật tay cam chia còn dây đó bật tay asean biết đâu còn tha asean chẳng biết tha cho nhôm nâng mềm men ta nâu không bật tay cam chia đấy cho nhôm nâng tôi không asean tiết để miền cho na cho nhôm nâng để bằng ca đang chẳng hạn vậy để quạt dây nó cứ bên thay quạt sẩm đau rồi lừa xin tổng óc hói quạt châu mà đó cam một chia ấy châu mà đó cam một chia nó cứ khi nó bấm bật cho nó châu nó dùng nó ắt ở miền tây phần tây vì chỉ cá bứt vậy để khi lệch lang nó bị mệt chỉ cá bứt chẳng tê tam bứt cứ khi sẩm quạt không tha cho nó châu dùng nó cứ mình ai miền sẩm kìm tê tôi từ vinh cá lệch lang bỏ luôn con trai nó cứ cho mình trang pi cá bứt to là sao mỏ bộ cho là thằng ấy na đâu ní miền na miền cặp phơi miền tây miền ấy na này bà bằng coi miền sông kim ní chiều vậy để dương lược láng hay sông bay ta lô của rồng chốn của cọt lược đấy có tha miền sông kim ấy na bờ bộ cho là na nâng cọt miền cặp phơi miền ấy na tập ban mùi na hay khmai rồi khmai thì ai nè chắc miền ấy tha cứ chia riêng nội bài khmai rồi khmai tê hay tẹt tông chụp mùi nâng ở vậy để cho bà can liệp bò màu phụ cho na cho lồn dùng trong phát đua rùm rùm đi ra tham mà vì chia rương mùi đài này dây phút phó cao ta lô con sen che thành dây ta rúa nhà này chưa chưa đây bao khi ông này khi ông lợt láng trong châu rùm chúng mùi đừng việc mình tay đáy nữa thảo vậy để con lợt láng mau vừa đôi chỉ mình không đôi chỉ ớt không mắc kế mơ ta kế ớt đắng thà cho na cho lồn dùng nâng và ca gà ta bà cát áp bọc cung ấy miền cặp phơi miền ấy ấy bàn quạt hình như vậy bài mình hết này đi chiều vậy được trong chỗ room bên này chẳng là trong sông chỗ bên solo pu kinh ly bằng đáy tẹt tông ở vây đại lộ con sen quạt lực làng đi tẹt tông chỗ môi nâng tha và sân bà chào là na chỗ nhôm nâng bị ai bằng coi mình thật kìm bàn không cả lần đấy và sân bà chào là na nâng vía căn tà rít tàu rít tàu nâng ai mình thật kìm đi chiều vậy cả lực làng bảo lộ quân sản trước những sông ở lục phù chuối bỏ sai nâng sầm đây bảo lộ quân sản để quạt bàn lực lại và sông cùng chơi lục phù bạn cùng tạm đàn sắp đặt đấy thì ANZ TV nâng phong phố trên khăn ông bất tí cao bất tí rộng tiền bất xong thì tí sẽ gà rã nhóm sông trai nâng sông nuốc mùi thả ta bất tí mai ai miền sân kriệp đấy ba
ចំពោះអ្នកប្រជាធិបតេយ្យដែលចង់បានការបោះឆ្នោតដែលចង់បានការផ្លាស់ប្ដូរដោយសន្តិវិធីមិនមែនការផ្លាស់ប្ដូរដោយអាវុធអញ្ចឹងយើងជាប្រជាពលរដ្ឋខ្មែរព្រមទាំងគណៈបកប្រឆាំងដែលបានរំលាយហើយក៏យើងអត់បានទៅតស៊ូនឹងអាវុធទេយើងទាមទារឲ្យលោកហ៊ុនសែននេះកុំឲ្យខ្លាចជាមនុស្សកំសាកុំឲ្យពាក្យពីថាសែនកំសានេះគឺវាអត់នេះទេអញ្ចឹងយើងត្រូវហ៊ានប្រឈមមុខនឹងការបោះឆ្នោតដោយត្រឹមត្រូវហើយយុត្តិធម៌និងមានការផ្លាស់ប្ដូរឬក៏យ៉ាងម៉េចគឺអាស្រ័យលើពលរដ្ឋតែបើយើងនិយាយតាមសន្តិលោកហ៊ុនសែនគឺលោកហ៊ុនសែនខ្លួនឯងទេដែលកំពុងយកភ្លើងទៅដុតផ្ទះប្រជាពលរដ្ឋឲ្យប្រជាពលរដ្ឋក្តៅក្រហាយយើងមើលជាង3លានគ្រួសារដែលត្រូវរងគ្រោះទាំងអំពើឆោបបោកទាំងការបណ្ដេញចេញទាំងការដុតផ្ទះយោដីឲ្យក្រុមហ៊ុនបរទេសក្រុមហ៊ុនយួនជាពិសេសក្រុមហ៊ុនយួនដែលកាន់កាប់ដីរាប់លានហិកតាអាហ្នឹងហើយដែលជាបញ្ហាចាក់ឡើងដោយការឈឺចាំការបំផ្លាញសេចក្តីសុខរបស់មនុស្សការបំផ្លាញសេចក្តីសុខរបស់ប្រជារាស្ត្រខ្មែរការងើបតស៊ូរបស់ប្រជាប្រដ្ឋខ្មែរត្រូវតែមានអញ្ចឹងសូមឲ្យលោកនិយាយគិតពីបញ្ហាដែលយើងធ្វើទៅលើប្រជាពលរដ្ឋខ្មែរដែលសកម្មភាពរបស់ខ្លួនទៅប្លន់ដីប្លន់ផ្ទះបំបិតសិទ្ធិពលរដ្ឋគ្មានឲ្យរស់នៅក្នុងសិទ្ធិលំនៅឋានរបស់ខ្លួននៅក្នុងប្រទេសកំណើតរបស់ខ្លួនបាននោះនឹងឲ្យដែលជាអំពើមួយខូខើគេហៅរបបផ្ដាច់ការតកូលបុណ្យនោះមកពីតកូលហ៊ុនខ្លួនឯងអ្នកប្រព្រឹត្តមិនមែនប្រជារាស្ត្រខ្មែរអ្នកប្រព្រឹត្តទៅលើតកូលហ៊ុនទេសប្តាហ៍នេះគឺតកូលហ៊ុនប្រព្រឹត្តលើប្រជាប្រដ្ឋខ្មែរអញ្ចឹងការតស៊ូរបស់ប្រជាប្រដ្ឋខ្មែរត្រូវតែងើបឈរតស៊ូអញ្ចឹងវាគ្មានអាវុធទេបាទកម្លាំងមហាជនគឺកម្លាំងមីក្រូកម្លាំងការទៀមទាដើម្បីឲ្យមានយុត្តិធម៌សម្រាប់ការរស់នៅទាំងបងប្អូនកូនក្មួយដែលបានមករស់នៅតាមប្រទេសនានាទាំងពលករទាំងប្រជាពលរដ្ឋខ្មែរដែលរងគ្រោះដោយសារអំពើឈឺចាប់អំពើយំខ្នងវិបត្តិសង្គមវិបត្តិនយោបាយដែលយើងបង្កើតឡើងក្នុង53ឆ្នាំមកលើរាជខ្មែររាជខ្មែរអត់អាចបំភ្លេចបានទេទោះបីជាយ៉ាងម៉េចក៏គេនៅតែមានការតស៊ូដើម្បីរស់នៅលើទឹកដីកំណើតខ្លួនមិនមែនតស៊ូសម្រាប់រំលាយប្រទេសជាតិដូចលោកហ៊ុនសែនទេដូចលោកហ៊ុនសែនធ្វើសប្តាហ៍នេះវាស្របនឹងផែនការយួនរំលាយខ្មែររំលាយជាតិសាសន៍ខ្មែរដុតបំផ្លាញផ្ទះខ្មែរប្លន់យកទ្រព្យសម្បត្តិរដ្ឋសម្បត្តិជាតិសម្បត្តិធម្មជាតិយកទៅលក់ដូរតាមអំពើចិត្តឲ្យជន់បរទេសបំផ្លិចបំផ្លាញរាល់ថ្ងៃអានឹងហើយដែលវាអាចកើតមាននៅការតស៊ូមួយគឺដើម្បីរំដោះប្រទេសជាតិចេញពីកណ្ដាប់ដៃតកូលហ៊ុនហ៊ុនកំសាឯងនេះវាអត់ហ៊ានប្រឈមមុខនឹងការបោះឆ្នោតឲ្យបានត្រឹមត្រូវទេទៅតាមការចង់បានរបស់ប្រជាពលរដ្ឋប្រជាពលរដ្ឋចង់បានការបោះឆ្នោតដ៏ត្រឹមត្រូវចង់មានយុត្តិធម៌និងសេរីភាពក្នុងការរស់នៅដើម្បីឲ្យទៅជាពលរដ្ឋមួយនៅក្នុងពិភពលោកគេដូចជាតំបន់អាស៊ីនេះគេគ្មានអ្នកណាគេយកដីប្រជាពលរដ្ឋខ្មែរទៅឲ្យក្រុមហ៊ុនយួនមកដាំដំណាំហើយប្រជាពលរដ្ឋខ្មែរដាក់ថាជាក្រុមឧទាមចោតប្រកាន់ជាក្រុមឧទាមចោតប្រកាន់ជាក្រុមជ្រុលនិយមចាំតែយើងធ្វើទៅដុតផ្ទះគេយកដីកម្មសិទ្ធិរបស់គេដូចអ្នកស៊ីមរៀបនេះចូលរឹបសែនគ្រួសារយើងសរុបទៅទាំងខេត្តព្រះវិហារទាំងខេត្តកោះកុងទាំងខេត្តកណ្ដាលគ្រប់ខេត្តទាំងអស់ដែលយើងទៅដុតបំផ្លាញផ្ទះគេយកដីឲ្យក្រុមហ៊ុនយកមកប្រកបរបរឲ្យប្រជារាស្ត្រខ្មែរបណ្ដេញចេញពីប្រទេសដើរនៅគ្រប់ប្រទេសអាហ្នឹងហើយដែលជាវិបត្តិដ៏ធ្ងន់ធ្ងរសម្រាប់តកូលហ៊ុនពេលណាប្រជាពលរដ្ឋងើបឈរតស៊ូពេលនោះគឺតកូលហ៊ុននឹងជួបវិបត្តិមហន្តរាយដោយគេថាទឹកឡើងត្រីស៊ីសមោចទឹកហោចសមោចស៊ីត្រីថ្ងៃនេះតកូលហ៊ុនដុតផ្ទះយកដីឲ្យក្រុមហ៊ុនយួនបណ្ដេញប្រជាពលរដ្ឋខ្មែរចេញពីប្រទេសតែដល់ព
ជាប្រដ្ឋខ្មែររួមកម្លាំងគ្នាងើបតស៊ូតកូលហ៊ុនតែមួយនោះគឺត្រូវតែជាខ្ជាយហើយតែបើយើងមានដំណោះស្រាយជានយោបាយសង្គមជាតិឲ្យបានត្រឹមត្រូវដំណោះស្រាយនយោបាយឲ្យបានសមស្របទៅតាមការចង់បានរបស់ប្រជាប្រដ្ឋនិងការចង់បានរបស់អង្គការសហគមន៍ជាតិដែលគីប្រទេសគីនេះដៃគូជួយប្រទេសខ្មែររាប់ឆ្នាំមកដែលតែយើងត្រូវតែយើងលុបបំបាត់ហើយរហូតដល់ប្រជាប្រដ្ឋខ្មែរចេញទៅក្រៅប្រទេសមកវិញត្រូវជាប់គុកយើងគិតមើលទៅប្រទេសជប៉ុនលោកទាវណ្ណុលទៅជាប់បណ្ដឹងលោកថៃជីថាទៅជាប់គុកឥឡូវនេះលោកសុនចន្ទធីទៅជាប់គុកទៀតចៅប្រទេសជប៉ុននោះវាមានបញ្ហាអីបានជាហ៊ុនសែនឯងចាប់គេដាក់គុកអញ្ចឹងរឿងនេះឯងដែលជាការតស៊ូទៅលើអំពើអយុត្តិធម៌ដែលតកូលហ៊ុនបានសាបព្រោះទុកឲ្យរាជខ្មែរវេទនា53ឆ្នាំមកហើយអញ្ចឹងហ៊ុនសែនឯងត្រូវដឹងខ្លួនថាខ្លួនឯងធ្វើអ្វីខ្លះទៅលើប្រជាប្រដ្ឋខ្មែរប្លន់អំណាចរាជប្លន់អំណាចកម្មសិទ្ធិរបស់ប្រជាប្រដ្ឋប្លន់អំណាចប្រកបរបររោគស៊ីរបស់ប្រជាប្រដ្ឋដើម្បីទៅឲ្យពួកជនបរទេសអានេះដូចគេពាក្យចាស់គេថាខ្មោចស្រុកវាឲ្យដៃទើបខ្មោចព្រីវាចូលបានបើហ៊ុនសែនមិនឲ្យដៃរបស់ជនបរទេសក៏អត់ហ៊ាននេះហើយយើងទៅប្រមូលយកអក្រិតជនរឹបម៉ឺននាក់រឹបសែននាក់មករស់នៅហើយបំផ្លាញខ្មែរដោយអំពើយងខ្នងអំពើអយុត្តិធម៌ឯប្រព័ន្ធតឡាការក៏តកូលហ៊ុនក្តោបក្តាប់ក៏សួងមន្ទីរទូទៅក៏តកូលហ៊ុនអ្នកគ្រប់គ្រងទោះបីរដ្ឋសភាទាំងមូលក៏តកូលហ៊ុនគ្រប់គ្រងហើយស្រែកថាអយុត្តិធម៌ចំពោះតកូលហ៊ុនទៅវិញត្រង់តកូលហ៊ុនមកយកដីផ្ទះគេទៅលក់ដូរដូចថ្មីថ្មីនេះហ៊ុនម៉ាណែតមានដី400ហិកតានៅស្រុកម៉ាឡៃអាហេងសួរនេះមានដីជាង1000ហិកតានៅស្រុកម៉ាឡៃរឿងសិតតែយកដីពលរដ្ឋដីវិជារះយកទៅធ្វើជាកម្មសិទ្ធិរបស់ខ្លួនលក់ដូរយ៉ាងសប្បាយឯវិជារះខ្មែររងទុក្ខរងគ្រោះជាប់គុកបាត់បង់ដីធ្លីខ្លួនមានទោសបាត់បង់ផ្ទះសម្បែងក៏ខ្លួនមានទោសអំពើឆោបោកហើយក៏ខ្លួននៅតែមានទោសទៀតអំពើឆោបោកយកលុយពីវិជាប្រដ្ឋរឹបលៀនដុល្លារហើយទៅជាចោតប្រជាប្រដ្ឋនេះពួកញុះញង់អានឹងហើយអំពើដែលយើងប្រព្រឹត្ត53ឆ្នាំមកលើប្រជាប្រដ្ឋខ្មែរគឺផលវិបត្តិនោះនឹងសងទៅលើជនប្រព្រឹត្តមិនខានឡើយអញ្ចឹងបានខ្ញុំសូមឲ្យបងប្អូនកូនខ្មែររួមគ្នាដើម្បីធ្វើបែបការពារសិទ្ធិរបស់យើងការពារប្រទេសជាតិរបស់យើងការពារនៅសម្បត្តិធម្មជាតិរបស់យើងឲ្យបានគង់វង្សដែលបានដូនតាទុកឲ្យមកត្រូវតែតកូលហ៊ុននេះបំផ្លាញរាល់ថ្ងៃជាប្រចាំហើយប្រមូលយកពួកអក្រិតជនមករស់នៅសបាយហឺហាឲ្យសេចក្តីឲ្យមុខរបរឲ្យដីឃ្លីរស់នៅសពបែបយ៉ាងឯប្រជារាស្ត្រខ្មែរចាត់ទុកជាសម្រាមបណ្ដឹងចេញដុតផ្ទះយកដីបំផ្លាញមុខរបរប្រជាប្រដ្ឋខ្មែរនៅបឹងទលីសាបរឹបតែនលៀននេះមិនអាចអាស្រ័យផលបាននោះអញ្ចឹងបានខ្ញុំមានការឈឺចាប់ក៏ដូចប្រជាប្រដ្ឋដែរប្រជាប្រដ្ឋក៏លោកមានការឈឺចាប់អញ្ចឹងបានគេចេះតែតស៊ូជាមួយនឹងអ្នកប្រជាធិបតេយ្យដើម្បីរំដោះខ្លួនចេញពីអាណានិគមនយោបាយតកូលហ៊ុនរំដោះប្រទេសជាតិចេញពីកណ្ដាប់ដៃតកូលហ៊ុនដើម្បីសេចក្តីសុខនឹងការរស់នៅខ្មែរឲ្យមានភាពគង់វង្សរុងរឿងប្រសើរឡើងដោយប្រទេសគេដតីសង្ហបុរីប្រទេសគេរីកចម្រើន40ឆ្នាំមកគេមិនដែលមកដុតផ្ទះយកដីឲ្យបរទេសទេសង្ហបុរីគេអ្នកក្របំផុតដែលគ្មានប្រទេសគ្មានដីក៏គេអាចកសាងខ្លួនពលរដ្ឋគេរួមគ្នាអាចកសាងប្រទេសคล้ายទៅជាប្រទេសមួយដែលមានតម្លៃថ្លៃថ្នូរឯប្រជាប្រដ្ឋខ្មែរនេះថោកជាងសម្រាមទៀតដោយសារស្នាដៃតកូលហ៊ុនដែលប្រព្រឹត្តជាប្រចាំរាល់ថ្ងៃការធ្វើអ្វីអ្វីគឺអត់ដែលចេញពីអំណាចសភាទេទោះបីជាការប្រជីកប្រេកនេះក៏សភាទីមូងអត់មានលឺនិយាយថាត្រូវសួរសាក់សួរត្រូវរកហេតុផលត្រូវធ្វើអ្វីអ្វីដើម្បីបើយើងមានដំណោះស្រាយដូចជាបូឌីង
មានអ្នកណាគេទៅរោរឿងអ្នកឯងដោះស្រាយដូចខេត្តសៀមរាបដីស្ទឹងជាង 2,000 គ្រួសារមានណាទៅរោរឿងគេនិយាយត្រង់ទៅបណ្ដឹងដេញចេញពីផ្ទះចេញចេញពីស្បែកទៅរស់នៅគ្មានផ្ទំរុំគ្មានពីមានផ្ទះនៅរហូតដល់ទៅនៅផ្ទះជួលអាហ្នឹងហើយដែលការឈឺចាប់បាទចឹងសូមឲ្យតកូលហ៊ុននេះមើលកំហុសខ្លួនឯងកុំមើលតែកំហុសរះត្រូវមើលកំហុសរបស់តកូលហ៊ុនដែលគេហៅថាអាសែនកំសាស្ត្រនោះគឺវាត្រឹមត្រូវណាបាទសូមអរគុណសូមជូនវិការដល់មួយវិញបាទបាទសូមអរគុណលោកពូមែនតើតកតងនឹងអ្វីដែលពូលើកឡើងគឺមានន័យថាតកូលហ៊ុនគឺគាត់បំផ្លាញអស់